បាទជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះចង់បង្ហាញអំពីសកម្មភាពប្រមូលផលក្នុងរដូវប្រាំងគឺការធ្វើស្រែប្រាំងបងប្អូនបាទហើយនេះគឺជាសកម្មភាពម៉ាស៊ីនច្រូតកំពុងតែច្រូតស្រូវហើយខ្ញុំនេះបង្ហោះដ្រូនដើម្បីផ្ដិតយករូបភាពឲ្យបងប្អូនបានទស្សនាសកម្មភាពទាំងអស់នេះហើយយើងកំពុងរៀបចំដាក់ដឹកមួយជើងសិនតាមរយៈទន្លេថងនៅខាងនេះគោយន្តគេហៅទន្លេថងអញ្ចឹងណាហើយស្រែគេហៅស្រែតែគេហៅប្រាំងអញ្ចឹងទៅបាទបងប្អូនបាទហើយនេះគឺជាសកម្មភាពបងថ្លៃខ្ញុំក៏ដឹកស្រូវទៅផ្ទះមួយជើងសិនដោយសារឡានដាក់អត់អស់ព្រោះអីស្រូវច្រើនដែរបងប្អូនបាទអញ្ចឹងដឹកមកផ្ទះមួយជើងសិនសល់ប្រហែលម៉ាស៊ីនបូតបូមដាក់តម្លាក់ទៅកាន់ឡានពូណាតបាទពូណាតគាត់ជាអ្នកដឹកស្រូវឲ្យប្រជាពលរដ្ឋក្នុងភូមិហើយទេសភាពកន្លែងនេះស្អាតមែនតើបងប្អូនអើយថតជាប់ជាមួយផ្លូវដើមត្នោតហើយនឹងមាន background វត្តបាទវត្តអូស្វាយយើងណាបងប្អូនឥឡូវនេះឡានបានដឹកស្រូវមកដល់ផ្ទះហើយរៀបចំតម្លាក់ស្រូវចុះហើយបន្តិចទៀតហ្នឹងនឹងរៀបចំច្រកដាក់បេព្រោះល្ងាចបន្តិចមានម៉ួយគេនឹងមកយកបាទគេទិញស្រូវយកទៅលក់បន្តនៅវៀតណាមអញ្ចឹងយកតម្លាក់តាមទូកបាទក្រោយពីទម្លាក់ស្រូវរួចរាល់អញ្ចឹងពូណាតក៏ទៅផ្ទះគាត់វិញហូបបាយថ្ងៃត្រង់បាទបងប្អូនអញ្ចឹងតាមដានសកម្មភាពបន្តទៀតនៅសកម្មភាពច្រកស្រូវដាក់បេដើម្បីទុកលក់ឲ្យម៉ួយល្ងាចឡើងបាទឥឡូវនេះដល់វគ្គយើងច្រកស្រូវហើយបងប្អូនបាទច្រកបងប្អូនផងពុកម្ដាយក្មេកផងបងថ្លៃផងប្រពន្ធផងកូនផងច្រកអត់តន់រហូតដល់ជួលមីងនៅចិត្តខាងជួយច្រកទៀតព្រោះអីខាងម៉ួយស្រូវនេះគេប្រញាប់គេឲ្យយើងច្រកឲ្យលឿនបន្តិចទៀតឡានគេមកយកដើម្បីលើកស្រូវដាក់ឡានអញ្ចឹងបងប្អូនកុំតែស្រូវថោកហ៎បងប្អូនអើយអត់សឹងតែមិនរួចខ្លួនសឹងតែមិនចំណេញបងប្អូនបាទចឹងវីដេអូរបស់យើងជិតដល់ទីបញ្ចប់ហើយបើសិនជាបងប្អូនចូលចិត្តវីដេអូទេសភាពសុខសាសកម្មភាពកសិកម្មបងប្អូនសូមជួយចុចបេះដូង like share និង comment ផងបងប្អូនបាទដើម្បីឲ្យបងប្អូនផ្សេងទៀតក៏បានទស្សនាដែរអរគុណច្រើនជំរាបលាបាទ។